ពេទ្យសំបងខ្ញុំគ្មានលុយចាយមកដាក់នឹងទៅជួយខ្ញុំដល់ទៅសំបងគូពេទ្យខ្ញុំមិនទទួលពេទ្យមកលុយឃើញតែលុយមកលុយខ្លួនឯងមិនទាន់បានខ្លាយជីវិតទៅប្រកបផងនេះមានទឹកចិត្តប៉ុណ្ណឹងក៏ហើយសំឡងដាក់ខ្លាយជីវិតទៅប្រកបនោះអ្នកសុខអ្នកភូមិគេងបារម្ភបាត់ទៅហើយមុខមាត់រូបរាងអញ្ចឹងសោះណាអាចធ្វើឲ្យកំមុតឆ្លងវែងបាននិយាយទូរស័ព្ទឃើញតែឆ្លើយល្មមទេដល់ជួបផ្ទាល់ឆ្លើយនឹងពីការសិតទៀតចាប់ពីថ្ងៃនេះតទៅឈប់បោកប្រាក់កំមុតទៀតចាំឲ្យបានហើយចាំទុកក្នុងខួរនេះផងអូច្បងឯងអញមិនអបអរទៅឯងទេណែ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 អូចុះមកខ្ញុំមានលុយជាតែទេមិនមែនធ្វើទូរស័ព្ទទេដល់ចង់អ្នកជំនួយនោះទេខ្ញុំមិនចង់ធ្វើប៉ែទេពូកាយនេះខ្ញុំមិនគិតជាបានជួយពូកាយបានដែរពូវាសង្ស័យខ្លាំងណាស់បាស្ដីព្រីមីជាទីមតីបានបន្តពីបានមើលនៅឈុតឆាកក្នុងរឿងភាគខ្មែរគឺរឿងគ្រូពេទ្យខ្ញុំសង្ឃឹមថាព្រីមីតគាត់ជាជក់ចិត្តដិតអារម្មណ៍ចង់តាមដានជាមិនខានបាទអញ្ចឹងរឿងនេះគឺជារឿងមួយដែលបង្ហាញពីយុវ័យរបស់ខ្មែរបាទអញ្ចឹងដើម្បីសាច់រឿងយ៉ាងណាគឺសូមបងប្អូនតែជួយ like subscribe និង comment បាទជូននៅសាច់រឿងទាំងមូលជូនដល់ប្រិយមិត្តបងអញ្ចឹងរឿងនេះគេនីកាមុនជាប៉ូលីសកំឡោះបង្ហាញសង្ហាមានប្អូនប្រុសម្នាក់ឈ្មោះថាកាមុនវៀតផ្នែកវិទ្យាសាស្ត្រសុខាភិបាលថ្នាក់ទី5ជាមួយនឹងភារីដែលជាសិស្សស្រីពូកែម្នាក់ក្នុងសាលាតំណាងតំណងអ្នកទាំងពីរកាន់តែស្និទ្ធស្នាលធ្វើឲ្យកាមុនកាមុតបាទកាមុតអាសូរីបាទអូកាមុនតាមានចិត្តទៅលើភារីតែភារីមិនបានគិតរឿងស្នេហានោះទេបន្ទាប់ពីរៀនចប់ពួកគេបានសម្រេចចិត្តធ្វើជាគ្រូពេទ្យសន្មតចិត្តចុះស្ដារនៅមជ្ឈមណ្ឌលចុះស្ដារនៅមជ្ឈមណ្ឌលសុខភាពជនបទដាច់ស្រយាលក្នុងនាមជាគ្រូពេទ្យពួកគេព្យាយាមធ្វើការដោយយកចិត្តទុកដាក់ដោយក្រមសីលធម៌របស់គ្រូពេទ្យក្នុងនោះកំឡោះជាឋានានក៏ជាពេទ្យមួយរូបដែរហើយគេក៏ចាប់អារម្មណ៍ជាមួយនឹងភារីដូចគ្នាថ្ងៃមួយកមុតនិងឋានានក៏មានរឿងឆ្លោះប្រកែកគ្នាធ្វើឲ្យកមុតមានរបួសតែនាងកមុតបែរជាខឹងនឹងភារីទៅវិញព្រោះគេគិតថាដោយសារតែភារីទៅធ្វើឲ្យប្អូនគេមានរបួសបែបនេះចាប់ពីថ្ងៃដែលមានរឿងមកធ្វើឲ្យកមុតមិនចូលចិត្តភារីព្យាយាមរករឿងនាងរាល់ថ្ងៃចាំនេះគឺជារឿងតួសង្ខេបចាំថ្ងៃមួយក្រុមចោមួយក្រុមបានត្រូវបានរកក្រុមចោមួយក្រុមបានត្រូវរបួសក្រុមគ្រូពេទ្យបានខ្នះខ្នែងជួយសង្គ្រោះដោយមិនបានគិតពីអ្វីឡើយអាថ្លែងអាថ្លាងជាមេចោធំហើយក៏
ត្រូវរបួសធ្ងន់ជាងគេតែដែលតែសម្ដែងល្អគេបានសង្គ្រោះជីវិតរួចផុតពីគ្រោះថ្នាក់នីកាមុនបានស៊ើបអង្កេតពីរឿងក្តីមួយនេះហើយមកដល់មន្ទីរពេទ្យអាថ្លានដឹងរឿងក៏បានរត់មុខរត់មុនថ្ងៃមួយកាមុនបានត្រូវរបួសធ្ងន់ដោយសារតែលោកវីប្រហាពីក្រោយគាត់បានរត់ទៅរកឲ្យភារីជួយភារីបានជួយសង្គ្រោះបឋមរួចទាក់ទងទៅកាមុនឲ្យដឹងរឿងនេះក្រោយមកកាមុនបានបញ្ជូនបងប្រុសរបស់គេទៅមន្ទីរពេទ្យនិយាយពីនាយថ្លាងវិញវាបានចាប់ខ្លួនឋានានដើម្បីចម្រិតទាលុយកាមុនបានទទួលភារកិច្ចមួយនេះដើម្បីជួយរំដោះចំណាប់ខ្មាំងនៅពេលដែលកំពុងតាមចាប់ក្រុមចាប់ចម្រិតដល់ក៏ដេញប្រកិតមកដល់កន្លែងចាក់ថ្នាំបង្ការរបស់គ្រូពេទ្យភាវីក៏នៅក្នុងនោះដែរស្នូកំភ្លើងបានលន់ឡើងធ្វើឲ្យផ្អើលអស់អ្នកស្រុកនៅទីនោះរត់ប្រព្រឹត្តភីរីរត់មិនទាន់ក៏ត្រូវបានក្រុមចោចាប់ខ្លួនជំនួសវិញភីរីភ័យខ្លាំងណាស់ក៏សុំអង្វរទៅក្រុមចោពេលនោះភីរីភ្ញាក់ផ្អើលខ្លាំងដោយសារមានបានដឹងថាក្រុមដែលគេធ្លាប់ជួយសង្គ្រោះជាក្រុមចោចំណាយអាខ្លាំងក៏ភ្ញាក់ផ្អើលដែលឃើញភីរីព្រោះចំណាំមុខពេលនោះកាមុនបានបញ្ចុះបញ្ចូលអាថ្លាងនិងគុណសម្បត្តិនិងសន្តានចិត្តដ៏ល្អរបស់នាងធ្វើឲ្យអាថ្លាងទន់ចិត្តក៏យល់ព្រមដោះលែងភារីបន្ទាប់ពីរឿងរ៉ាវគ្រប់យ៉ាងត្រូវបានដោះស្រាយកាមុនបានស្គាល់និងយល់ពីភារីច្បាស់ពួកគេទាំងពីរក៏មានចិត្តស្រឡាញ់គ្នាទាំងសងខាងរហូតឈានដល់បានរៀបការនិងមើលការគួសារជាមួយគ្នាបាទចឹងអារឿងនេះគឺតួឯកប៉ូលីសដែលស្រុកសង្ហាគឺសម្ដែងជាលោកហៃវៃហាំងនិងគ្រូពេទ្យថាសម្ដែងដោយកញ្ញាយូប៊ីនអញ្ចឹងអាបងប្អូនអាចតាមដាននៅសាច់រឿងពេញនៅលើតាមបណ្ដាញ YouTube ឬក៏ website ផ្សេងៗទៀតបានគឺសូមអរគុណដល់ប្រិយមិត្តទាំងឡាយដែលបានសូមបងប្អូនប្រជា Like និង Subscribe ដល់ Channel Blue Sun TV ដើម្បីតាមដាននៅព័ត៌មានឬក៏បទពិសោធន៍ផ្សេងៗពីក្រោយទៀតបាទសូមអរគុណច្រើនសម្រាប់ជំនួយ